Elon Musk ក្នុងនាមជាថ្នាក់ដឹកនាំកម្ពុជារបស់ក្រសួងប្រសិទ្ធភាពការងារសហរដ្ឋអាមេរិកបានរកឃើញថាមានឈ្មោះខ្មោចរហូតដល់ទៅ3.2លាននាក់ឯណោះដែលកំពុងតែបន្តទទួលនៅអត្ថប្រយោជន៍ពីរដ្ឋាភិបាលដែលភាគច្រើនអ្នកទាំងអស់នោះគឺមានអាយុចាប់ពី120រហូតដល់160ឆ្នាំឯណោះដែលនេះវាបង្ហាញឲ្យឃើញអំពីកំសោយនៃការដឹកនាំក្នុងស្ថាប័នអឺរដ្ឋបាលសន្តិសុខសង្គមក៏ដូចជាអង្គើពុករលួយជាប្រព័ន្ធនៅក្នុងស្ថាប័នមួយនេះ ជំរាបសួរបងប្អូនអរគ្នាខ្ញុំឈ្មោះវងសប្តាហ៍ខ្ញុំរស់នៅសហរដ្ឋអាមេរិកបាទវាគឺជាទឹកតាងថ្មីមួយទៀតដែលបង្ហាញថាអ្វីដែលរដ្ឋបាលរបស់ Donald Trump ក៏ដូចជាក្រសួងប្រសិទ្ធភាពការងារសហរដ្ឋអាមេរិកដែលដឹកនាំដោយ Elon Musk គាត់បានធ្វើកន្លងមកក្នុងការបិទស្ថាប័នជាតិកម្ពុជាចំនួន7ក៏ដូចជាស្ថាប័នផ្សេងទៀតជាច្រើនណាថាទង្វើដែលគាត់ធ្វើនេះគឺមិនមែនជាតែនឹកឃើញធ្វើទេដោយសារតែគេមើលឃើញពីភាពមិនប្រក្រតីនៅក្នុងស្ថាប័នទាំងអស់នោះមែនជាក់ស្ដែងដោយស្ថាប័នដែលគាត់បានបិទចំនួនធំចំនួន7ហ្នឹងណាគឺសិតតែមានការតវ៉ាប្រចាំងតវ៉ាទៅខាងស្ថាប័នរដ្ឋសភាព្រឹទ្ធសភាក៏ដូចជាទៅខាងតុលាការផ្សេងអញ្ចឹងណាប៉ុន្តែទីបំផុតទៅគឺផ្ដឹងអត់ឈ្នះរដ្ឋបាលរបស់ Donald Trump នេះហើយជាក់ស្ដែងដូចជាដែលគាត់រកឃើញថ្មីហ្នឹងថាមានឈ្មោះខ្មោចរហូតដល់3.2លាននាក់ឯណោះដែលកំពុងតែទទួលនៅលុយចូលនិវត្តន៍ណាបាទលុយចូលនិវត្តន៍ដូចថាមានន័យថាឈ្មោះគឺទទួលបានលុយចូលនិវត្តន៍ប៉ុន្តែគាត់អត់ដឹងថាស្លាប់ពេលណានៅតែមានឈ្មោះថាងទទួលលុយចូលនិវត្តន៍ទៀតអញ្ចឹងណាដល់ទៅពេលឆែកចុះឆែកឡើងទៅមានរហូតដល់3.2លាននាក់ឯណោះដែលនៅតែបន្តទទួលលុយចូលនិវត្តន៍នឹងអញ្ចឹងណាហើយដឹងថាតើលុយមួយឆ្នាំដែលខាងរដ្ឋាភិបាលបើកឲ្យមនុស្សទាំងអស់ហ្នឹងគឺទៅដល់ដៃមនុស្សអ្នកណាបានទៅដល់អ្នកណាគឺអត់ដឹងទេហើយខាងស្ថាប័នរបស់ប្រសិទ្ធភាពការងាររបស់សហរដ្ឋអាមេរិកហ្នឹងគឺកំពុងតែធ្វើការងារដើម្បីស្រាវជ្រាវមើលណាថាមានអ្នកណាខ្លះដែលពាក់ព័ន្ធជាមួយនឹងរឿងហ្នឹងវាគ្រាន់តែជាកំហុសរបស់អ្នកធ្វើការក្នុងហ្នឹងក្នុងការមិនគ្រប់គ្រងទិន្នន័យឲ្យបានត្រឹមត្រូវគ្រប់គ្រាន់ឬមួយក៏វាតាក់ទងជាមួយនឹងភាពមិនប្រក្រតីនៃអំពើពុករលួយអីផ្សេង3.2លាននាក់ដែលមានអាយុភាគច្រើនចាប់ពី120រហូតដល់160ឆ្នាំដែលយើងគិតថាវាមិនអាចទៅរួចដែរដែលមនុស្សមានអាយុរហូតដល់ប៉ុណ្្នឹងណាចឹងបានសេចក្តីថាអ្នកខ្លះទៅស្លាប់ហើយឈ្មោះនឹងគឺនៅតែដដែលនៅតែមានអ្នកបើកលុយនឹងបានអញ្ចឹងណាហើយគេអត់ដឹងថាតើអានឹងគឺជាកំហុសមកពីស្ថាប័នដែលធ្វើការខាងក្នុងនឹងអត់បានអាប់ដេតព័ត៌មានទិន្នន័យហ្នឹងឬមួយក៏ខាងក្រមគ្រួសារគេអាប់ដេតទៅខាងស្ថាប័នសន្តិសុខសង្គមនឹងហើយក៏ប៉ុន្តែអ្នកដែលធ្វើការខាងក្នុងហ្នឹងគឺទទួលលុយហ្នឹងព្រោះឥឡូវគេកំពុងតែស្រាវជ្រាវមើលថាតើលុយដែលបើកឲ្យរៀងរាល់ខែនេះរៀងរាល់ខែរៀងរាល់ឆ្នាំអាលុយចូលនិវត្តន៍ហ្នឹងណាថាតើលុយហ្នឹងវាបានចូលទៅក្នុងដៃអ្នកណាអញ្ចឹងបានថាអ្វីដែលខាងរដ្ឋបាល Donald Trump ក៏ដូចជាស្ថាប័នប្រសិទ្ធភាពការងាររបស់សហរដ្ឋអាមេរិកដែលដឹកនាំដោយ Elon Musk ដែលគាត់ធ្វើហ្នឹងគឺមិនមែនជាតែនឹកឃើញសម័យធ្វើទេដោយសារតែគេគិតថាគេបានសង្ស័យថាវាមានរឿងអីកើតឡើងនៅខាងក្នុងស្ថាប័នមួយទាំងអស់ហ្នឹងអញ្ចឹងណាការចាយវាយមិនមានប្រសិទ្ធភាពឬមួយក៏មិនមានភាពប្រក្រតីក្នុងការគ្រប់គ្រងថវិកាក៏ដូចជាតាក់ទងជាមួយនឹងអំពើពុករលួយជាប្រព័ន្ធអីជាដើមនៅសហរដ្ឋអាមេរិកបងប្អូនកុំគិតថាជាវាស្អាតស្អំ100%ក៏វាមានពុករលួយដូចគ្នាដែរគ្រាន់តែថានៅស្រុកអាមេរិកគេហៅថាពុករលួយសបាទពុករលួយពណ៌សមើលទៅឃើញថាពណ៌សស្គុះប៉ុន្តែដល់តែពេលដែលមើលឲ្យជ្រៅទៅបើដឹងថាអូវាមានពណ៌លេខខាងក្នុងហ្នឹងមានន័យថាគឺជារឿងអំពើពុករលួយជាប្រព័ន្ធណាដែលនេះជាអ្វីដែលរដ្ឋបាលរបស់ Donald Trump ហើយនឹងក្រសួងប្រសិទ្ធភាពការងាររបស់ Elon Musk គឺកំពុងតែសស័កសរំធ្វើការងារហ្នឹងហើយដែលគាត់បានអះអាងថាក្នុងមួយសប្តាហ៍ណាអ្នកដែលធ្វើការងារនៅក្នុងdepartment របស់គាត់ហ្នឹងគឺធ្វើការរហូតដល់120ម៉ោងឯណោះបាទមួយអាទិត្យធ្វើការ120ម៉ោងគាត់ចង់សម្ដៅថាធ្វើការគ្មានសៅរ៍គ្មានអាទិត្យគ្មានគិតរឿងម៉ោងយប់ឬក៏ម៉ោងថ្ងៃឬក៏ម៉ោងអីចឹងណាដោយសារតែឃើញនៅភាពមិនប្រក្រតីជាច្រើនហើយអញ្ចឹងអានេះរយៈពេលត្រឹមតែ2ខែទេគឺគាត់រកឃើញប៉ុណ្ណឹងចុះថាតើតទៅមុខទៀតស្ថាប័នក្រសួងស្ថាប័នផ្សេងហ្នឹងវាមានជាប់ពាក់ព័ន្ធនៃខ្លះជាមួយនឹងរឿងអំពើពុករលួយក៏ដូចជាការប្រើប្រាស់ថវិកាវាអត់បានចំគោលដៅឬមួយក៏អត់មានប្រសិទ្ធភាពអីជាដើមពីព្រោះតួនាទីរបស់គាត់គឺត្រូវតែធ្វើម៉េចឲ្យក្រសួងស្ថាប័ននៅក្នុងសហរដ្ឋអាមេរិកហ្នឹងគឺចាយវាយថវិកាហ្នឹងគឺឲ្យមានប្រសិទ្ធភាពណាក្រសួងប្រសិទ្ធភាពការងារសហរដ្ឋអាមេរិកអញ្ចឹងគឺគាត់ត្រូវធ្វើម៉េចឲ្យគ្រប់ក្រសួងទាំងអស់ចាយវាគឺត្រូវតែមានប្រសិទ្ធភាពមិនមែនចិត្តចាយទៅតាមតែចិត្តឬមួយក៏ចិត្តតែប្រព្រឹត្តនៅអំពើពុករលួយឬក៏មិនប្រក្រតីអីផ្សេងអញ្ចឹងណាអញ្ចឹងអាណត្តិមួយនេះគឺជាអាណត្តិក្នុងការបោសសម្អាតនៅភាពមិនប្រក្រតីក៏ដូចជាអំពើពុករលួយក៏ដូចជាប្រសិទ្ធភាពក្នុងការងារបង្កើនប្រសិទ្ធភាពការងារនៅក្នុងសហរដ្ឋអាមេរិកណាហើយយើងត្រូវមើលបន្តទៀតថាតើខាង
ក្រសួងប្រសិទ្ធភាពការងាររបស់ Elon Musk ហ្នឹងគាត់បានរកឃើញនៅនាយកដ្ឋានផ្សេងទៀតឬក៏អត់ហើយថាតើចំណាត់ការបន្តហ្នឹងគឺគេត្រូវធ្វើយ៉ាងម៉េចច្បាស់ណាស់ថាគេធ្វើអីទៅតាមច្បាប់អញ្ចឹងបើសិនបើអ្នកនឹងមិនគ្រប់ច្បាប់អ្នកនឹងធ្វើខុសច្បាប់មុនក្រោយគង់តែគេស្វែងរកឃើញឯងដោយសារតែអញ្ចឹងហើយបានជាអាចនិយាយបានថាចិត្តតែមានការតវ៉ាចិត្តតែមានការប្រឆាំងចិត្តមានការប្តឹងផ្ដាល់ទៅខាងរដ្ឋបាលរបស់ Donald Trump ជាច្រើនហ្នឹងដោយសារតែជួនកាលអាចនឹងខ្លាចអាចនឹងភ័យអាចនឹងបារម្ភណាថាព្រោះដោយសារតែជួនកាលខ្លួនឯងធ្លាប់ធ្វើខុសពីមុនមកឬអីអញ្ចឹងណាហើយដល់តែពេលដែលគេសើរើអញ្ចឹងទៅខ្លាចលោវិសារើចុះឡើងគឺបានប៉ះដល់ខ្លួនឯងអញ្ចឹងណាអញ្ចឹងហើយបានជាខ្ញុំអាចនិយាយបានថាសហរដ្ឋអាមេរិកជាប្រទេសប្រជាធិបតេយ្យអញ្ចឹងដូចពាក្យខ្មែរគេថាកុកអាចភ្លេចជុងតែជុងអត់ភ្លេចកុកណាអញ្ចឹងបើសិនបើអ្នកណាដែលធ្វើនៅអំពើពុករលួយក៏ដូចជាធ្វើនៅរឿងដែលខុសច្បាប់ណាមុនក្រោយគង់តែគេសើរើរកឃើញទេអញ្ចឹងឥឡូវគឺយើងត្រូវតាមដានបន្តមើលទៅទៀតព្រោះដោយសារតែក្នុងពេលឥឡូវហ្នឹងទំហំក្នុងការខូចខាតក្នុងការបាត់បង់គ្រាន់តែនៅក្នុងនាយកដ្ឋានហ្នឹងមួយគេ estimate មើលថាក្នុងមួយឆ្នាំធ្វើឲ្យសហរដ្ឋអាមេរិកគឺខាតលុយដែលបងពុនរហូតដល់$7,000 លាននោះបាទទំហំច្រើនមែនតើណាបាទមួយឆ្នាំ$7,000 លានណាគ្រាន់តែលើតែគេហៅថាការចាយវាយឬមួយការគ្រប់គ្រងដោយអត់មានប្រសិទ្ធភាពនឹងអញ្ចឹងណាអានេះគ្រាន់តែជានាយកដ្ឋានទូចមួយឯងចុះនៅសល់នាយកដ្ឋានផ្សេងទៀតដែលគាត់នឹងត្រូវធ្វើការងារបន្តថាតើវាទៅជាយ៉ាងណាអញ្ចឹងយើងរងចាំមើលទាំងអស់គ្នាថ្ងៃមុខទៀតអូខេវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងបងប្អូនអរគុណច្រើនហើយបើសិនបើមានព័ត៌មានអីថ្មីអាប់ដេតខ្ញុំនឹងជម្រាបជូនបងប្អូនទៅពេលក្រោយទៀតអរគុណច្រើនជំរាបលា